ជំរាបសួរបាទអ្នកទាំងអស់គ្នាស្វាគមន៍អ្នកទាំងអស់មកកាន់វីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះគឺចង់ជំរាបពរមានទីដែរគឺសូមអ្នកទាំងអស់ស្អែកនេះគឺមានការប្រកួតធូរ៉ាមិន EFC Cafe ដែលខ្ញុំធ្វើវីដេអូកាលពីម្៉ោងថ្ងៃមុនហ្នឹងគឺកាលពីសប្តាហ៍មុនចុះគឺបានទទួលការចោះឈ្មោះឲ្យចូលរួមប្រកួតអញ្ចឹងឯងស្អែកហ្នឹងគឺជាការប្រកួតឯងយើងឈានមកដល់ការប្រកួតហើយហើយតើការចោះឈ្មោះមានអ្នកចូលរួមច្រើនមែនទែនរហូតដល់150នាក់នោះកីឡាករដែលចូលរួមប្រកួតអញ្ចឹងច្រើនមែនទែន ហើយធូរ៉ាមិនហ្នឹងគឺរៀបចំឡើងដោយខាង EFC Cafe គ្រប់គ្រងដោយខាងសហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជាយើងគឺហៅកាត់ថា EFC គាត់ចូលរួមគ្រប់គ្រងត្រួតពិនិត្យនៃការប្រកួតបច្ចេកទេសលក្ខខណ្ឌនៃការប្រកួតហ្នឹងអញ្ចឹងសូមបញ្ជាក់ប្រកួតជាប្រកួតលើ PS4 នៅរ៉ានេះដៃ game PS4 អញ្ចឹង player ទាំងអស់ត្រូវតែប្រកួតនៅលើហ្នឹងទាំងអស់គ្នាតែម្ដងអានេះជាលក្ខខណ្ឌនៃការប្រកួត ការប្រកួតរបស់យើងគឺពិតទៅរៀបចំច្បាប់លក្ខខណ្ឌការប្រកួតដូចស្តង់ដារអន្តរជាតិអញ្ចឹងគឺគេប្រកួតជាលក្ខណៈបែបហ្នឹងតែម្ដងគ្នាយើងហើយស្អែកហ្នឹងគឺអត់អាចអនុញ្ញាតឲ្យទស្សនិកជនចូលទៅមើលបានទេគឺអញ្ចឹងមានតែក្រុមការងារនិង player ទាំងអស់ឯដែលនៅហ្នឹងគាត់អាចធ្វើការប្រកួតបានអញ្ចឹងអ្នកទាំងអស់នេះកុំភ្លេចគឺអាចរងចាំតាមដានទស្សនាការ live ផ្ទាល់តែម្ដងដែលនឹងមាន caster មាន អ្នកនិយាយអ្នកអធិប្បាយនិយាយចឹងស្រួលគឺនឹងចូលរួមច្រើនមែនតើអ្នក live stream ស្អែកអ្នករងនឹងឃើញមុខពួកគាត់ហើយហើយនឹងខ្ញុំផងដែរជួបគ្នានៅហ្នឹងមានច្រើនគ្នាមែនតើចាំស្អែកនឹងដឹងថាមានអ្វីខ្លះហើយសម្រាប់ជ័យលាភីគឺទឹកប្រាក់ច្រើនមែនតើលេខ1គឺទទួលបានរហូតដល់ 2 លានរៀលលេខ2លេខ3តាមតែសហព័ន្ធគាត់ប្រាប់គឺយើងទទួលបាន200និង100ហើយនឹងខ្ញុំទៅថាវិការផ្សេងផ្សេងទៀតអាហ្នឹងបានមកពីការលក់ កាហ្វេ 20% ដែរដែលគេចូលរួមលើកឧបត្ថម្ភធូរ៉ាមិនហ្នឹងអញ្ចឹងនេះអ្វីដែលខ្ញុំសុំគឺកុំភ្លេចរងចាំតាមដានទស្សនាការប្រកួតហ្នឹងឲ្យបានច្រើនទាំងអស់គ្នាហេតុអ្វីនៅពេលទស្សនាការប្រកួតហ្នឹងទៅបើសិនជា មានវីយូច្រើនមានអ្នកទស្សនាច្រើនប្រកាសណាស្ពនសឺធំៗគេនឹងរត់ចូលមកអញ្ចឹងធ្វើឲ្យវិស័យប៉ះយើងនេះមានមុខមានមាត់ប្រកាសជានឹងការប្រកួតច្រើនជាងដើមទៀត ហើយមិនថាអ្នកលេងម៉ូបាលលេងកុំព្យូទ័រលេងអីចូលរួមគ្រប់គ្រងទស្សនាការប្រកួតឲ្យបានច្រើនទាំងអស់គ្នាហើយកុំភ្លេចពេលចូលទស្សនាជួយសៀមអ្នកមួយផងដើម្បីទទួលបានព័ត៌មានអាចអ្នកនរនេះចុច live ហ្វេកសហព័ន្ធខ្ញុំគិតថាអ្នកនរនេះប្រកាសជា live ឲ្យហើយអាចនឹង live page ពេលខ្ញុំឌីមួយដែរទៅដើម្បីទទួលបានព័ត៌មានតកតងនឹងការប្រកួតហ្នឹងដោយសារខ្ញុំតេណេខ្ញុំនឹងព្យាយាមអាប់ដេតឲ្យគ្នាបានដឹងនៅពេលដែលលាយលឿនណាលឿនណា អញ្ចឹងគេប្រកួតមានរយៈពេល2ថ្ងៃចាប់ពីប្រកួតថ្ងៃសៅរ៍ហ្នឹងអញ្ចឹងគេប្រកួតមានរយៈពេល2ថ្ងៃចាប់ពីប្រកួតថ្ងៃសៅរ៍ហ្នឹងតែថ្ងៃទឹកវគ្គផ្ដាច់ព្រាត់ថ្ងៃសៅរ៍គេបញ្ជុំរុះជុំដំបងអ្នកទាំងអស់អញ្ចឹងកុំភ្លេចថ្ងៃសៅរ៍យើងជួបគ្នាប៉ាជាម៉ោង 9 ឯ9:00 ទីទួចគេចាប់ផ្ដើមការប្រកួតហើយអញ្ចឹងកុំភ្លេចខ្ញុំសំណូមពរឲ្យសំណូមពរទៀតគឺសូមអ្នកទាំងអស់គ្នារវល់អូខេអរគុណខ្ញុំចង់ឲ្យវិស័យកីឡាប៉េសបងយើងរីកចម្រើនហើយមាន sponsor ធំៗគាត់ចូលមកដូចប្រភេទហ្គេមផ្សេងៗអញ្ចឹងដូចម៉ូបាដូចអីអ្នកទាំងអស់ឃើញអញ្ចឹងបើវីយូយើងបានច្រើន sponsor ក៏មក tournament យើងក៏មានច្រើនអូខេអរគុណចាំជួបគ្នាជាមួយខ្ញុំនៅថ្ងៃស្អែកការ live តតែម្ដងអូខេអរគុណច្រើន